នេះជាវីដេអូចុងក្រោយដែលពួកខ្ញុំជិះខុស map ទីតាំងត្រូវមកផ្សារឆ្លងតែពួកខ្ញុំមើល map ខុសសិតតែអ្នកច្បាស់ map ទាំងពីរនាក់តែចុងក្រោយមើល map ខុសដោយមិនបានសួរគ្នាបញ្ជាក់ច្បាស់មុនសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះមកបកស្រាយវីដេអូប្រហែលភាគមុនដែលពួកខ្ញុំថតខុសទីតាំងទៅមើល map ខុសហើយនេះជាវីដេអូដែលចេញពីឃុំដំរីផុងដែលពួកខ្ញុំធ្លាម៉ូតូហ្នឹងកន្លែងដែលពួកខ្ញុំធ្លាម៉ូតូហ្នឹងហើយពួកខ្ញុំជិះចេញមកហើយក៏ដឹងថាខ្លួនឯងជិះខុស map ដែរហើយក៏ជិះអត់ហ៊ានមកដែរព្រោះស្ងាត់មករកគ្នាមិនដឹងខុសហើយអ្នកចាំផ្លូវហ្នឹងក៏ចាំឡើង1ម៉ោងជាងដែរគាត់សម្រេចចិត្តត្រឡប់ទៅវិញតែដំបូងឡើយពួកខ្ញុំចេញពីក្រុងកញ្ចេះមកដល់ព្រែកប្រសពថ្មីហ្នឹងពួកខ្ញុំមើលតាម map ក៏បត់ឆ្វេងចុះមកហើយ map ហ្នឹងគឺខ្ញុំបានមកពីអ្នកដប់ហ្នឹងគាត់មានមិត្តភ័ក្តិដែលចាំណាត់ជួបអញ្ចឹងណាហើយអញ្ចឹងទៅក៏ខ្ញុំអត់បានសួរគាត់បញ្ជាក់ដែរថា map ហ្នឹងគាត់អ្នកវាយឬក៏ម្នាក់ទៀតគាត់អ្នកផ្ញើឲ្យពួកឃើញគាត់ចុច start ហើយអញ្ចឹងក៏នាំគ្នាជិះតាម map ហ្នឹងទៅពួកខ្ញុំយកទូរស័ព្ទពីគាត់មកពួកឃើញគាត់ជិះម៉ូតូបដាកាន់ទូរស័ព្ទបដាដើម្បីមើល map អញ្ចឹងខ្ញុំខ្លាចមានគ្រោះថ្នាក់ក៏ខ្ញុំសុំ map គាត់មកដើម្បីឲ្យខ្ញុំជួយមើលដំបងក៏អត់សួរគាត់បញ្ជាក់ថា map ហ្នឹងបានមកពីណាឬក៏គាត់អ្នកវាយអញ្ចឹងណាហើយទៅខ្ញុំក៏មើលនាំគ្នាជិះចូល map ហ្នឹងទៅមើលដំបងគិនមើលទៅសប្បាយជិះតាមផ្លូវហ្នឹងសប្បាយហុយអញ្ចឹងមើលទេសភាពតែជិះដល់ផ្លូវប្របែកអ្នកផ្ទះអ្នកភូមិអញ្ចឹងទៅចូលទៅជ្រៅទៅអញ្ចឹងក៏មានអារម្មណ៍ថាដូចមិនសូវស្រួលសោះទីស្ងាត់ទៅពេលជិះចូលដំបងសួរគាត់ដែរគាត់ថាធ្លាប់មកអត់ថាធ្លាប់មកជិះមកហ្នឹងផ្លូវកស៊ូមិនមែនផ្លូវដីយ៉ាងទេហើយក៏ចាប់ដើមឆ្ងល់ម្ដងទៀតថាផ្ទះអ្នកដែលផ្ញើមកហ្នឹងហេតុអីក៏មាន map ដាច់ប្រហែលជាគេនៅក្នុងចកាឬក៏អីមួយអញ្ចឹងផ្លូវ map ចូលអត់ដល់អញ្ចឹងណាផ្លូវថ្មីអញ្ចឹងណាក៏អត់បានសួរគាត់បញ្ជាក់អីណាដែរក៏ជិះបន្តទៀតទៅហើយក៏ជិះរហូតមកដល់កន្លែងទីតាំងដាច់ map ហ្នឹងក៏សួរគាត់កំពុងតែបេះកប់ស្វាយចន្ទីក៏សួរថាផ្លូវហ្នឹងទៅដល់ផ្លូវជាតិអត់គាត់ប្រាប់ថាដល់ជិះទៅថងរហូតទៅជិះសំណាងទៅដល់ផ្ទះអ្នកភូមិធ្លាយកង់ល្មមក៏ចូលប៉ះម៉ូតូសួរគាត់ទៅគាត់ថាទីហ្នឹងឃុំដំរីផុសសួរចុះសួរឡើងមិនដឹងថាខ្លួនឯងជិះខុស map ដាច់ map ពេលហើយទៅក៏នាំគ្នាចេញពីដំរីផុកមកដូចនៅក្នុងវីដេអូហ្នឹងលែងមាត់លែងកហើយគឺស្ងាត់រៀងខ្លួនហ្នឹងព្រោះដឹងតែខ្លួនឯងជិះខុសហើយអ្នកដែលចាំផ្លូវទៅគាត់ទៅផ្ទះដែរយូរពេកឡើង1ម៉ោងជាងហ្នឹងហើយគាត់នៅចាំនៅផ្សារឆ្លងហើយក៏ជិះដល់ផ្សារឆ្លងហ្នឹងពួកខ្ញុំក៏បានថតអីទៀតដែរព្រោះទូរស័ព្ទអស់ថ្មរៀងខ្លួនហើយត្រូវមើល map បន្តដំណើរទៅដល់ផ្ទះនៅបៃតមៈទៀតដល់អញ្ចឹងឥឡូវយើងមកនិយាយមូលហេតុដែលខុស map ដំបូងឡើយហ្នឹងគាត់search ប្រហែលជាគាត់ search អីមិនមែនម្នាក់ទៀតគាត់អ្នកផ្ញើមកគាត់ search មកផ្សារឆ្លងប៉ុន្តែគាត់មិនមែនដាក់ថាផ្សារឆ្លងនេះគាត់ដាក់ថាឆ្លងទៅទេហ្នឹងបានន័យថាគឺយើង search រកស្រុកឆ្លងអញ្ចឹងនៅពេលដែលគាត់ដាក់ឆ្លងគឺលោតថាស្រុកទេអញ្ចឹងលោតត្រេជុំវិញហ្នឹងតែទាំងអស់គ្នាឃើញហ្នឹងលោតត្រេជុំវិញបានថាព្រំបទល់ស្រុកនិងស្រុកហើយកន្លែងទីតាំង pin ក្រហមដែលលោតហ្នឹងបានន័យថាកដាស្រុកវានៅចំកដាស្រុកអញ្ចឹងណាហើយបើយើងចុច start ទៅវានឹងទៅទីតាំងហ្នឹងហើយវានឹងរកផ្លូវផ្សេងដែលនៅចិត្តហ្នឹងដើម្បីចូលទៅដល់ទីតាំងហ្នឹងហើយខ្ញុំទទួល map ពីគាត់មកមើលបន្តហើយក៏បានសួរគាត់ដែរគាត់ថាត្រូវទៅណាទៅផ្សារឆ្លងចាស់ដល់ខ្ញុំឃើញនៅក្នុង map មានតែផ្សារឆ្លងមិនមែនផ្សារឆ្លងថ្មីមិនមែនផ្សារឆ្លងចាស់អញ្ចឹងខ្ញុំគិតថាប្រហែលជាផ្សារឆ្លងចាស់ហើយដែលគាត់ឲ្យ map មកហ្នឹងហើយក៏មិនគិតថាគាត់អ្នកវាយដែរគិតថាប្រហែលជាម្នាក់ទៀតអ្នកផ្ញើមកអ្នកដែលយើងត្រូវទៅជួបហ្នឹងណាអ្នកផ្ញើមកក៏នាំគ្នាជិះទៅមុខទៀតទៅដល់ផ្លូវកាច់ក៏បត់យកទៅមកដល់ពេលជិះផុតពីហ្នឹងហើយចេញទៅជិះទៅផ្សារឆ្លងហ្នឹងមើល map ម្ដងទៀតហ្នឹងដែលចេញពីដំរីផុងទៅផ្សារឆ្លងហ្នឹងមើល map ម្ដងទៀតហើយក៏នាំគ្នាជិះទៅដល់ផ្សារឆ្លងទៅដល់ហាងកាហ្វេក៏នាំគ្នាអង្គុយនៅហាងកាហ្វេហើយកំងកាហ្វេកំងអីហូបហ្នឹងទៅក៏ពិភាក្សាគ្នាម្ដងទៀត
សួរខ្ញុំសួរថាmap ហ្នឹងបាយខ្លួនឯងឬក៏គេផ្ញើឲ្យគេថាក៏បាយខ្លួនឯងហើយខ្ញុំសួរទៀតថាឥឡូវផ្សារឆ្លងហ្នឹងជាទីតាំងនៅត្រូវមកហ្នឹងមែនហ្នឹងហើយដល់ពេលខ្ញុំឮអញ្ចឹងថាអូហួសចិត្តបាត់ហើយខ្ញុំទៅដល់ផ្សារឆ្លងហ្នឹងខ្ញុំក៏បានវាស់ map ពីព្រែកប្រសពហ្នឹងមកផ្សារឆ្លងតែ10គីឡូម៉ែត្រទេ10គីឡូម៉ែត្រមកដល់តែវាស់ពីទីតាំងផ្សារឆ្លងទៅដំរីផុង22គីឡូហើយពីទីតាំងព្រែកប្រសពហ្នឹងទៅទីតាំងដែលខ្ញុំខុសហ្នឹងសរុបទៅ9-10គីឡូបូកនឹងទីតាំងដែលដាច់ map ហ្នឹងត្រូវជិះទៅដល់ដំរីផុងហ្នឹងទៀតចូល5-6គីឡូទៀតសរុបទៅជាង40គីឡូមកថាអូមួយថ្ងៃនេះជិះទីតាំងខុសឡើងមួយថ្ងៃតែចុងក្រោយគឺផ្លូវត្រង់ភ្លឹងតែ10គីឡូម៉ែត្រខ្ញុំថាហួសចិត្តហើយអ្នកលក់កាហ្វេហ្នឹងគាត់ស្ដាប់ឮគាត់អង្គុយសើចគាត់ធ្វើកាហ្វេបណ្ដាគាត់សើចបណ្ដាថាពីនេះមួយថ្ងៃទៅដល់នេះជិះម៉ូតូពេញព្រៃកាត់ជាការស្វាយយន្ទីផងជាការកស៊ូផងកាត់ជាការតឡងទៀតតមមាត់បផ្លូវបេតុងនៅដំរីផុងផ្លូវបេតុងផ្លូវបេកស៊ូនៅដំរីផុងតមតែម្ដងនៅពេលហើយក៏សំណោះខ្លួនជីឡើងបែកផ្សែងសំណាងដែលបានទិញកាឡានចេញមកពីក្រុងកាចេះមកពេលហ្នឹងអត់តបានបាយផឹកទាំងអស់គ្នាចិត្តថាមកដល់ផ្សារឆ្លងហ្នឹងនាំគ្នាបានបាយផឹកតែមានទេជីកាត់ទៅដល់ណាដល់នៃដាច់ map ហើយបាននាំគ្នាហូបកាឡានម្នាក់មួយម៉ាត់ហ្នឹងបានជីចេញមកបន្តដំណើរមកទៀតណាហើយនេះជាបទពិសោធន៍មួយដែរសម្រាប់អ្នកដែលចង់រៀនមើល map ឬក៏អ្នកមើល map ដបងហៅផ្លូវអញ្ចឹងណាបើថាយើងត្រូវទៅទីតាំងណាយើងវាយទីតាំងហ្នឹងឲ្យចំទៅព្រោះឥឡូវទីតាំងដែលដៅនៅក្នុង map វាមានច្រើនអញ្ចឹងហើយវាអាចនឹងច្បាស់ជាងឲ្យយើងសើចផ្ទាល់កុំដូចពួកខ្ញុំត្រូវមកផ្សារឆ្លងអីដែលដល់ពេល search map ដាក់ឆ្លងទៅទេអញ្ចឹងវាលោតចេញជាលក្ខណៈស្រុកវាលោតកណ្ដាលស្រុកតែហ្មងអញ្ចឹងវាអត់ខ្វល់ថាទីតាំងហ្នឹងនៅកន្លែងណាដែលវាដៅហ្នឹងនៅកន្លែងណាទេគឺនៅចំកណ្ដាលស្រុកហ្មងហើយវីដេអូនេះផ្ញើទៅដល់អ្នកដប់អាម៉ាប៊ូនីដែលបាននាំផ្លូវអស់រ៉ូតមានទាំងឡើងភ្នំចុះភ្នំសបាយបែកផ្សែងដាច់បាយផឹកទៀតហើយចុងក្រោយក៏ជូនពរទៅដល់កូនកន្លោះកូនកំមុំថ្មីលក់ចេញមួយទៀតហើយជូនពរឲ្យស្រឡាញ់គ្នារហូតហើយចេញពីផ្សារឆ្លងទៅពួកខ្ញុំក៏បន្តដំណើរទៅមុខទៀតតែអត់បានថតទេព្រោះដោយសារតែទូរស័ព្ទអស់ថ្មហើយយើងទុកថ្មដើម្បីមើល map បន្តដំណើរទៀតតែចុងក្រោយនៅតែខុសដដែលអាឡែងតែបកែកគ្នាឋានហ្នឹងហើយណាមិនមែនទេសម័យចុះសម័យឡើងជីតាមផ្លូវជាតិ 6A ដដែលវីដេអូហ្នឹងមានប៉ុណ្ណឹងអរគុណដែលបានទស្សនាទាំងអស់គ្នាហើយកុំភ្លេចជួយ follow ម្នាក់មួយផងបាយបាយ